បាទតទៅនេះខ្ញុំសូមធ្វើបទបង្ហាញស្ដីអំពីការ set up parameter ទៅលើទូ emulsion ដែលប្រើប្រាស់ monitor MP21S និងជាប់ការប្រើប្រាស់ជាមួយប្រភេទអាគុយ Soto ជាប្រភេទអាគុយថ្មីបាទតទៅនេះខ្ញុំសូមធ្វើបទបង្ហាញដូចតទៅបាទជាដំបូងឡើងគឺយើង enter មកបាទ enter មកបាទយើងយក string enter បាទ password គឺលេខ1បាទ enter ទៀតបាទទៅទៀតមកបាទអញ្ចឹងជាបន្តមកទៀតមកយើងចូលកន្លែងមកក្រុមមកយើងចូលប័ណ្ណ setting ដំបូងគេបាទយើង enter មកបាទនេះកន្លែង basic setting បាទ enter មកបាទនេះកន្លែងនេះកន្លែងប័ណ្ណ full នេះគឺនេះយើងចង់បញ្ជាក់ថាអាគុយយើងមានប្រមាណយើងជាប់ប្រមាណ CB ទេថា1 CB ឬក៏ 2 CB បាទទេថា2បាទ2ចោះយើង enter មកបាទអញ្ចឹងចំពោះប្រភេទអាគុយ Soto យើងនេះគឺក្នុងមួយគ្រាប់វាស្មើនឹង 48V និង 50A បាទអញ្ចឹងទេថា2អញ្ចឹងបាទនឹង2អញ្ចឹងយើងវា 100A បាទបាទអញ្ចឹងបាទនេះពីគ្រាប់គឺវាស្មើនឹង 100A បាទអញ្ចឹងយើង enter មកបាទរួចហើយយើងធ្វើការ back វាមកវិញមកបាទដើម្បីទៅកាន់មួយផ្សេងបាទបន្ទាប់ទៅទៀតយើង LVD setting នេះបាទ enter មកបាទបាទនេះចំពោះLVD 1បាទនឹងមកក្រោមមក LVD 1នេះគឺវាស្មើនឹង LLVD បាទអញ្ចឹងចំពោះប្រភេទទូ Emerson នេះប្រើជាមួយនឹងប្រភេទអាគុយ Soto ក៏ដូចគ្នាដែរបាទបាទចំពោះ LVD 1នេះដែរចំពោះខ្សែដែលប្រើប្រាស់ភ្លើង AC គឺគេតម្រូវឲ្យយើងសិត 45.0 បាទខ្សែវិជ្ជា Emerson Fix គឺ 45.5 បាទហើយចំពោះខ្សែ Solar វិញគឺគេឲ្យយើងតម្រូវយើងសិត 46.0 បាទរួចរាល់ហើយយើងមកក្រោមទៀតមកបាទបាទ LVD 2នេះគឺស្មើ BLVD ចំពោះ LVD 2នេះដែរគឺគេតម្រូវឲ្យសិតចំពោះខ្សែអគេសនីគឺយើងសិត 44.0 បាទហើយខ្សែផ្សេងផ្សេងពេជ្រក៏ 44.0 បាទហើយខ្សែ Solar ក៏ 44.0 បាទយើង X មកវិញមកយើង Back មកវិញមកបាទនឹងដល់ក្រោមនេះបាទកន្លែងឆាចនេះបាទ Enter មកបាទនេះចំពោះប្រភេទអគុយសូតូនេះចំពោះ flute បាទចំពោះ flute forte នេះដែរគឺចំពោះខ្សែប្រើប្រាស់ភ្លើង AC គេតម្រូវយើងសិត 56.4 ហើយខ្សែ Chamberson Fix ក៏ 56.4 និងខ្សែ Solar ក៏ 56.4 បាទ enter បាទចំពោះ boost វិញគឺបាទកន្លែង boost forte នេះដែរគឺចំពោះខ្សែ AC គឺគេតម្រូវឲ្យយើងសិត 53.2 ខ្សែ Chamberson Fixក៏ 53.2 និងខ្សែប្រើប្រាស់ Solar ក៏ 53.2 បាទចំពោះ chart correct limit នេះដែរគឺគេតម្រូវឲ្យយើង set ទៅតាម capacity របស់អាគុយបាទពតិរៈ capacity របស់អាគុយរបស់យើង100វាលគុណ 16% យើងចែកនឹង100បាទយើងឃើញប៉ុន្មានគឺយើង set ប៉ុណ្ណឹងបាទត្រឡប់ទៅមនុយដើមទៀតបាទនេះកន្លែង Temcom បាទ Temcom យើង enter មកបន្ទាប់មកទៀតកន្លែងនេះវាស្មើនឹង Temcom តែគេតម្រូវឲ្យយើង set 0 mV បាទនេះបាទនេះ0 mV enter បាទ
បាទរួចរាល់ហើយយើងធ្វើការបែកមកវិញមកអូបាទបន្តទៀតយើងត្រឡប់ក្នុងមនុយបាទសិទ្ធិនេះហើយហើយយើងត្រឡប់មកទៀតមកយើងយកកន្លែង DC setting បាទ DC setting យើង enter មកបាទនេះសម្រាប់ DC low បាទនេះ low volt one នេះបាទគឺការកំណត់របស់យើងការកំណត់របស់យើងចំពោះខ្សែប្រាប់ប្រាស់ភ្លើង AC គឺ 47.5 និងខ្សែបញ្ឆេះ switch 47.8 ហើយនិងខ្សែ solar 48.0ហើយបន្តមកទៀតដូចរាល់ហើយយើងមកក្រោមមកបាទនេះកន្លែងនេះគឺកន្លែង set high time bar alarm អញ្ចឹងយើងតម្រូវឲ្យ set 40បាទ 40C បាទបាទរួចរាល់ហើយយើងធ្វើការត្រឡប់មកវិញមកបាទអញ្ចឹងជាចុងក្រោយខ្ញុំសូមបញ្ជាក់មកវិញចំពោះខ្សែបញ្ឆេះម៉ាស៊ីនគឺយើងបញ្ឆេះពីវេនក្នុងមួយវេន5ម៉ោងយើង7ម៉ោងនៅយើងបញ្ឆេះ5ម៉ោងបន្តទៀតតើបើមានករណី DC low យើងអាច set DC low 2ម៉ោងបាទហើយចំពោះផ្សាយ solar វិញគឺយើង set DC low 4ម៉ោងបាទអញ្ចឹងរាល់ការ set up parameter ទៅលើទូ Amazon ដែលប្រើប្រាស់ monitor MP21S ដែលភ្ជាប់ជាមួយនឹងប្រភេទអាគុយ Soto ជាគឺប្រភេទថ្មីត្រូវបានបញ្ចប់បាទសូមអរគុណបាទ